ម៉ាស៊ីនត្រជាក់ LG Ducool ជាម៉ាស៊ីនត្រជាក់ដំបូងគេបង្អស់ដែលបំពាក់មកជាមួយឧបករណ៍បន្សុទ្ធខ្យល់ជាមួយបច្ចេកវិទ្យាបន្សុទ្ធខ្យល់ PM1.0វាមានឧបករណ៍ចម្រោះធូលីធំជាងម៉ាស៊ីនត្រជាក់ធម្មតារហូតដល់12ដងសន្សំសំចៃភ្លើងបានប្រើប្រាស់ 70% និងត្រជាក់លឿនជាងមុន 40% ម៉ាស៊ីនត្រជាក់ LG Ducool ជាម៉ាស៊ីនត្រជាក់ផងជាម៉ាស៊ីនបន្សុទ្ធខ្យល់ផងងាយស្រួលបំផុតប្រើជាមួយបច្ចេកវិទ្យ